ខលដួងចិត្តតាពិនមែនឬនួនលមសំដីដែលថាស្មោះចំពួងព្រមបងវៀងនងស្នេហ៍ស្នងគិតច្បាស់ហើយនៅស្នេហាធំណាស់ចរណៃมันអាចកាត់ថ្លៃទេពើកុំឲ្យក្តីស្នេហ៍ប្រែខ្លាចជាសត្រូវបងនឹងពៀលពើតទៅថ្ងៃមុខតើពិនឬទេឬទេឬទេពៀងថាស្នេហ៍ថាស្នេហ៍ថាស្នេហ៍ក្រែងថ្ងៃក្រោយប្រឡាំងតិចតែនាំឲ្យតែខកចិត្តរួងសេចក្តីស្នេហ៍បើស្មោះសូមស្មោះវែងចូលគុំខ្លាចក្រែងចិនដាបើមានទោះចិនអនត្តាវាចារៀមនឹងរចនាតាមចិនដាស្រីពិនឬទេឬទេឬទេពៀងថាស្នេហ៍ថាស្នេហ៍ថាស្នេហ៍ក្រែងថ្ងៃក្រោយក្រឡាំងតិចកែនាំឲ្យតែខកចិនព្រួងសេចក្តីស្នេហ៍បើស្មោះសូមស្មោះវែងចូលគុំខ្លាចក្រែងចិនដាបើមានទោះចិនអនត្តាវាចារៀមនឹងរចនាតាមចិនដាស្រី